thầm cảm thi đào văn nền sổ văn lập hùm miên nộ đầy lố cho chú bàn thoáng rừng ai lâu dư nghiệm màu rừng đồ la ca và lược bê cắt tục crom và lục thao rạt và này nghiệm màu đi niềm bình và nơi bước hai đi đập bì gồm phê chân áp bì bọn đập rộng bố ní crom bước xa chung nông nhìn ra là đồng bố đi niềm bình và lược bê xa bà nà ca cắt tục crom lục thao rạt nâng ông kết chung nốt bố nè bẹ bọn đồng bơ khi cam lượng nhà ưng mê chư và đại ghi đăng tha bàn dầm lập và đói mình bán mình chạy vì mua là hai tê nào chứ ngay chỉ là pi nên ngay chỉ là bốn cái công phép cho năm pi con đập làm bốn đi còn ông bậc xa dùng mình đẹp là làm bốn đi mình pinh đặc nông đại lục tóc chôn hình chỉ là thiên cơ bậc xa nâng bác xa mà ca bằng to lưu dùng nông rừng khiết tự cam lưu ông nhà ưng mình chứ đại công khiết có bản banh hầm lắp cao phịp lúc này tìm phải pi cảnh nhà vị trí cá cho năm pi con đập bầy và dưỡng cực tư cắn tôi hoạt toàn chơi nhé và mấy pram cho năm ơi vậy cho tới mà nát đây บ่บ่ปอนดับ3หม่อมบ่บ่ปន្តែពេលវេលាសាវនាកាទៅចាប់ដើមបាក្រុមប្រឹក្សាតុលាការបានសម្រេចលើកពេលបាសាវនាកាទៅវិញហើយជាប់ជន់ជាប់ចោលចំនួន4នាក់ដែលអនុរិយពលនាយកមជួលមកត្រូវបញ្ជូនទៅឃុំឃាំងបន្តសិនក្នុងចាំតុលាការសម្រេចជាថ្មីសូមជាថាតុលាការបានសម្រេចចាត់ប្រកាន់ទី1ឈ្មោះថោងសរ៉ាត់ភេទប្រុសអាយុ31ឆ្នាំតើកែក្រុមហ៊ុន9កែក្រុម4ជាប់ចោលពីបាត់ផ្ដើមកំណត់ក្នុងអំពើឃាតកម្មកន្តុកវិមុនហើយទី2
ហៅវីបាទភេទប្រុសអាយុ42ឆ្នាំបានស្លាប់បាត់ហើយបាទជាប់ចោតពីបាត់គិតកម្មគិតទុកជាមុនទី4ឈ្មោះកោយចន្ទថលភេទប្រុសអាយុ29ឆ្នាំបាទទី5ឈ្មោះមាសសម្បត្តិភេទប្រុសអាយុ27ឆ្នាំនិងទី6ឈ្មោះឈុនចត្រាភេទប្រុសជាប់ចោតពីបាត់សំកំណត់ក្នុងអង្គគិតកម្មគិតទុកជាមុនចំពោះការសួរដេញដោតុលាការនៅបន្តនៅព្រឹកថ្ងៃទី16ខែមករានេះណា16ខែកុម្ភៈឯងសូមលោកតាជុននោះគ្រូមានឈ្មោះអឹងមេងជឺត្រូវកែក្រុមហ៊ុនស៊ីម៉ងពេជ្រណាស៊ីម៉ងពេជ្រត្រូវឃាតកោបាញ់សម្លាប់កាលពីម៉ោងប្រមាណជាជាង7ល្ងាចថ្ងៃ22ខែវិច្ឆិកាឆ្នាំ2000តែអត់យល់នៅពេលពីវិជ្ជាការ2016 2013 13ហ៎បាទ2013ហើយកន្លងទៅបាទមុខតូបបាទឈើស្រស់យីហោបាទផ្លែឈើស្រស់ឈ្មោះយីហោឡាវតិចសេងក្បែរផ្សារអូឡាំពិកក្នុងសកម្មភាពចំនួន22លើកងាប់ហើយងាប់ហើយកន្លងទៅក្រុមជនជាប់ចោតបានបដិសេធថាពួកគេមិនជាប់ពាក់ព័ន្ធនឹងការសម្លាប់លោកញ៉ាជឹងអឹងមេងជឺទេប៉ុន្តែពួកគេមិនមានភស្តុតាងដោះបន្ទុកតរិះសោះគួររំលឹកដែរថាជនជាប់ចោតឈ្មោះថោងសារ៉ាត់និងឈ្មោះថោងចម្រើនជាឪពុកនិងឈ្មោះកែវសេរីជាម្ដាយក៏ធ្លាប់ត្រូវបានលោកខីឆៃចៅក្រមសាលារាជធានីភ្នំពេញចៅក្រមសាលារំងរាជធានីភ្នំពេញសម្រាប់ដំទីទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ2ឆ្នាំកន្លះនិងពិន័យជាប្រាក់ក្នុងម្នាក់6លានរៀលចូលទីស្ថានការរដ្ឋក្រោមបទចោតប្រកាន់កាន់កាប់អាវុធខុសច្បាប់ដោយគ្មានការអនុញ្ញាតយោមេត្រា490នៃក្រមព្រហ្មទណ្ឌចំពោះសំណុំរឿងគិតកម្មបើកក្នុងករណីតុលាការរកឃើញថាលោកថោងសារ៉ាត់ជាអ្នកបញ្ជាឲ្យសម្លាប់លោកអញ្ញាអឹងមេងជឺដោយការចោទប្រកាន់របស់តុលាការនោះក្រុមជនជាប់ចោទអាចប្រឈមមុខការជាប់ពន្ធនាគារអស់មួយជីវិតនេះបើតាមតាមមេត្រា200នៃក្រមព្រហ្មទណ្ឌបាទបាទអត់យល់ប៉ិតណាស់ដូចប្រាក់20ម៉ានបងហើយបាទកាត់ច្រើនដងហើយប៉ុន្តែកាត់លើកាត់លើកបាទអញ្ចឹងយើងគិតមើលតាំងពីឆ្នាំ2013បាទកាត់ជាហោហែរហូតដល់22លើកបាទនៅតែអត់ទាន់ចប់បាទអញ្ចឹងរឿងនេះនឹងតឡាការតែទេលោកបាទអត់នឹងរឿងអុកញ៉ាបាទចុះបើរឿងអ្នកជាបុរដ្ឋឯងវិញមិនបាច់ទេបាត់ហើយតែ6ខែក្រោយ7ខែក្រោយចាប់ប្រយបាទស្ថាពរអស់លោកអស់លោកប៉ិនច្រាំបាទអស់លោកប៉ិនច្រាំសុំសរសើរបាទអឺប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋគេបានអះអាងចេះថាការលើកពេលចុះឡើងប្រហែលជាអាចទុករបលោះណាមួយដើម្បីរកច្រកចេញប៉ុន្តែនេះជាការគិតរបស់ប្រជាពលរដ្ឋទេរបស់អ្នកស្រុកបាទអ្នកស្រុកបាននិយាយប្រាប់ធានាមកគឺខ្សឹបចឹងបាទគាត់ថាអីកាត់22លើកអត់តន់គ្រប់ទេព្រោះអីទៅថែមតិចទៀតបាទបាទកាន់ណាកាត់មកលើកថែមមកបន្តិចកាត់មកលើកថែមមកបន្តិចអាហ្នឹងយូរយូរទៅតាមចាំលៀន
តាមពិតទៅលោកវិរិទ្ធក្រុមគូសាសពគេកំពុងតែរងចាំលទ្ធផលនៃការកាត់សេចក្តីនេះណារងចាំតាំងពីឆ្នាំ2013រហូតដល់2019មិនទាន់កាត់ចេញឲ្យសោះបាទកាត់ចេញឲ្យសោះហើយមិនដឹងថាក្រុមគូសានៃសពហ្នឹងគាត់ដាក់ទំនាយយ៉ាងណាទេលោកហើយអ្វីដែលធ្វើឲ្យគេកាត់ទៅឈឺចាប់ទៀតគឺលោកអង្គការថោងសារ៉ាត់ហ្នឹងបាទគឺឧស្សាហ៍មកដេកបន្ទប់ស្អាតនៅមន្ទីរពេទ្យរុស្ស៊ីបាទបាទយកលេសថាឈឺបាទប៉ុន្តែគេផ្ដល់ព័ត៌មានថាអាបន្ទប់លេសឈឺហ្នឹងមានបន្ទប់12បន្ទប់12បន្ទប់មួយបន្ទប់ដេកបន្ទប់មួយបន្ទប់ធ្វើការបាទបាទជួលមួយខែរាប់ពាន់ហើយ99ដូចដំណើរការរហូតទៅបាទនេះដំណើរការសំណងមិនដំណើរការតែដូចគេហាមបិទដែរគេបិទតែទៅហើយឥឡូវគេដោះដូរចោលទៅអានោះគេបិទតែបរិយមួយដែលពាក់ព័ន្ធនោះទេអញ្ចឹងណាហើយអាសាច់ប៉ាតេសាច់អីសំណងអីផ្សេងផ្សេងនោះច្រើនណាហើយនៅក្នុងពន្ធនាគារហើយអាចមានសិទ្ធិវិជ្ជាចេញមកក្រៅទៀតនេះធម្មតាទេអញ្ចឹងបានន័យថាយើងគិតមកទៅគិតទៅ22លើកហ្នឹងមិនតន់គ្រប់គ្រាន់ទេប្រហែលជាកាត់អាច5ឆ្នាំទៀតបើ5ឆ្នាំទៀតអាចរហូតដល់44លើកអាហ្នឹងយើងគាត់គិតត្រួសត្រួសហើយណាបាទ5ឆ្នាំ22លើកហើយអញ្ចឹងយើងអាចប្រហែលជាគិតថានៅអាចមានបន្តពួកអីតឡាការគាត់មិនអាចរកផោះតាងណាមួយដែលដាក់បន្ទុកកើតបាទហើយដើម្បីតាមការដែលយើងវិភាគមិនតិចទេណាបាទគេថាបកគលទៅនោះឆ្លើយដោះសារហ្នឹងវាមិនចេញបាទដោះសារហ្នឹងវាថាអត់មានពាក់ព័ន្ធទេក៏ប៉ុន្តែអារូបពាក់ព័ន្ធនឹងអាកាមេរ៉ាហ្នឹងវាច្បាស់មែនតើហើយប៉ុន្តែតឡាការកាត់នៅតែមិនចេញអត់ដាក់បន្ទុកបង្កើតវាអត់តាន់អាលុបរូបបាទអត់តាន់លុបរូបចាំអាលុបរូបអស់ពេលតែអត់មានផុសតាងបងអើយបងអើយបងមិនដឹងបងគិតមើលទៅបាទសង្ឃឹមថាថ្នាក់ដឹកនាំកំពូលនៃតុលាការអាចពិនិត្យមើលថារឿងហ្នឹងតែបដាយបដោយនៅប្រមាណឆ្នាំទៀតបាទដោយសារអវ័យបាទដែលជាសំខាន់នោះលោកប្រិទ្ធខ្ញុំនៅចាំមួយរឿងអង្គការថោងសារ៉ាត់នេះណាបាទពេលដែលគាត់ជាប់គុកនឹងហើយបាទមានសំណងមួយលោកប្រិទ្ធនៅចាំនៅខណ្ឌការមុនជាមួយលោកអនុរដ្ឋលេខាធិការម្នាក់នោះបាទមានសំណងហ្នឹងសំណងបោះអង្គការថោងសារ៉ាត់ហើយបុកគ្រឹះទៅខូចផ្ទះគេអស់លិញបាទបាទនៅតែកាងហើយប្តឹងលោកអនុរដ្ឋលេខាធិការនឹងចង់ជាប់គុនរបស់គាត់ទៀតណាបាទជាប់អាថាមានទោសកំពុងតែធ្វើប្រតិជនហើយនឹងបាទអាចមានសិទ្ធអាចមានសិទ្ធនៅប្តឹងគេបានទៀតសក់ហ្មងលោកអនុរដ្ឋលេខាធិការគាត់ថាអស់ទាស់ហ្មងហើយគាត់គេខូចជាងផ្ទះខូចផ្ទះគាត់ហើយគេអត់ទៀតអត់សងគាត់ហើយគេប្តឹងគាត់ទៀតបាទអត់សងហើយព្រមទាំងប្តឹងបន្ថែមទៀតបាទពិតជាសូមសរសើរមែនបាទស្នាដៃលោកក្រុមលោកខំសរ៉ាត់បាទអត់តោះហើយលោកនឹងលោកមានពិរុទ្ធបើប៉ុណ្្នឹងផងណាហើយទម្រាំតើលោកខ្លាយនៅជាអុកញ៉ាពេញសិទ្ធវិញពេញសិទ្ធវិញអត់មានកំហុសវិញមិនដឹងជាយ៉ាងម៉េចទេជាយ៉ាងណាទៀតទេព្រោះអវ័យដែលកើតឡើងមកកន្លងមកហ្នឹងយើងឃើញថាសកម្មភាពបាទជាកូនចៅជាការបញ្ជាផ្ទាល់ដោយមិនផ្ទាល់អីហ្នឹងយើងឃើញហើយហើយយើងក៏មិនចោទថាគាត់នឹងជាគេតកឬក៏អ្នកបញ្ជាអីដែរប៉ុន្តែក្នុងសំណុំរឿងនេះបាទត្រូវបែកមកគឺដោយសារនៅជាមួយនឹងបាននិយាយហើយបាននិយាយហើយក៏អ្នកនៅជាមួយនឹងកំពុងតែគិតថាខ្លួននឹងអាចមានទោសហើយបាទដោយសារប្រហែលជាទឹកប្រាក់ច្រើនឬក៏យ៉ាងណាទេបាទបានជាអ្នកស្រុកកំពុងលូថាមកគាត់ខមមិនមកទៀតថាអូណាលុយច្រើនពេកដឹងបាទលុយច្រើនពេកដឹងបានជាធ្វើឲ្យគេកាត់ទោសរហូតដល់22ឆ្នាំ22លើកអ22លើក5ឆ្នាំ22លើកបាទអាច25ឆ្នាំ22លើក2ដង3ដងបាទបាទបាទយើងទុកកិច្ចការនេះឲ្យអ្នកច្បាប់គេធ្វើបន្តទៀតទៅគេយើងតាមវិជាឬអត់ពេលឬលើករបស់គេយើងតាមដានបន្តទៀតថាតាមវិជាតាលើកពេលនឹងពេលណាតទៀតហើយពេលណាត្រូវបញ្ចប់បាទអាចជាអស់មួយជីវិតឬក៏យ៉ាងណាបាទ